ដែលស្ងីចិនជាទីគោរពសម្តេចតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃកម្ពុជាបានថ្លែងថាវិលអត់គ្មានដែលធ្លាប់កើតមាននៅពេលសង្គ្រាមលែងមាននៅក្នុងប្រទេសកម្ពុជាទៀតហើយការថ្លែងយ៉ាងដូច្នេះរបស់សម្តេចតេជោហ៊ុនសែនបានថ្លែងក្នុងឱកាសអញ្ជើញប្រគល់វិញ្ញាបនបត្រនិងសញ្ញាបត្រជូនសិស្សនិស្សិតវិទ្យាស្ថានខ្មែរចំនួនថ្មីជាទីប៉ុនអ្នកនៅព្រឹកថ្ងៃទី 6 ខែមីនាឆ្នាំ2023បានរំលឹកនៅរឿងរ៉ាវមួយដែលជាការឈឺចាប់នៅពេលដែលប្រទេសធ្លាក់នៅក្នុងភ្លើងសង្គ្រាមជាពិសេសនៅក្នុងរបបប្រល័យពូជសាសន៍ប៉ុលពតក្រៅតែពីការប្រោតប្រាសក្រុមគ្រួសារហើយនោះគឺប្រជាពលរដ្ឋជួបនឹងការអត់ឃ្លានគ្មានស្បៀងអាហារសម្រាប់ទទួលទានដែលសម្ដេចហៅថាពេលនោះជាវិលអត់ឃ្លាននៅក្នុងឱកាសអញ្ជើញប្រគល់វិញ្ញាបនបត្រនិងនិស្សិតជូនដល់សិស្ស នៅវិជាស្ថានផ្នែកជំនាន់ថ្មីចិត្តពីប៉ុណ្ណេះនៅព្រឹកនេះសម្តេចតេជោហ៊ុនសែនបានអះអាងថាកម្ពុជាបានប្រឹងប្រែងយ៉ាងខ្លាំងដើម្បីជំនះនឹងវាអត់ឃ្លានក្រោយរំដោះប្រទេសចេញពីរបបប្រល័យពូជសាសន៍ប៉ុលពតហើយបច្ចុប្បន្ននេះវាអត់ឃ្លានលែងកើតមានឡើងនៅក្នុងប្រទេសកម្ពុជាទៀតហើយសម្តេចតេជោហ៊ុនសែនបានមានប្រសាសន៍យ៉ាងដូចនេះថាយើងចាប់ផ្ដើមធ្វើកំណែទម្រង់ដីធ្លីដោយបកលផ្ដាល់កម្មសិទ្ធិជូ
nhà na nơi tì na cứ nơi tì nu đời xa từ khăn ông sắm ai pol pot bàn đo hốt cam là rất là bao bì chun à từ hỏi hỏi có bàn chuẩn liệt bì chun pi cái lái mũi từ căn cái lái mũi dân thế chuẩn nói đi có chưa chuẩn nói từ dân trăng mưa khơi phải bị bắt chấp đam pi sừng kìm Việt Nam ta đó tiệt tin cho mới bật lực cảm cả hạt liên ban cầm riêng cũng hay nó còng còng khăn tu tiêm bát tích mình tha tới thân nét nơi trong bát tích cam vị chiết đi bom phun dương để ban rút phi luôn tới nơi trong phun này nơi trong đất đai thay co từ tua nơi cả hạt liên ở tây bắc đó chấm nuôi đi sầm nặng bát tích này đi tới chủng rồng chun phi luôn nơi trong bát tích này nô hàng viên nô chỉ viên đại dương ban tròn cắt đo lòng bạc về ni viên ăn kia ni viên mình cao miên nơi trong bát tích cam bị chia tiệt đi dương ban prang prang thôi ai bị chia chun dương miên miên à cục cọp ấy lời ni dương miên sẽ miên à ha sầm rạp càng nòng chỉnh tới cái bất tiện, bất tất cả sự rồi bao dương, không bồi chín năm, dương sao mình tách chiêng, bỏ môi liên tàu, để cất chiêng cỏ, cứ buôn liên tàu chiêng, sầm rạp cả nam thành tất cả bất tiện, nay mình tan cất đi một hết sự biếng đã tây tiệt, đôi chia tầm lông mi, rồi có bột chân đạp. បាទតាមប្រសាសន៍របស់សម្ដេចនាយកហ៊ុនសែនបច្ចុប្បន្នក្រៅពីបញ្ចប់នៅវាលអត់ឃ្លានហើយនោះកម្ពុជាក៏នៅសល់ស្បៀងអាហារសម្រាប់ការនាំចេញទៅក្រៅប្រទេសទៀតផងហើយគ្រាន់តែផលិតកម្មស្រូវនៅក្នុងមួយឆ្នាំសល់មិនតិចជាង 6 លានតោនហើយបើគិតជាអង្ករ 4 លានតោនជាងនៅក្នុងនោះមិនទាន់គិតអំពីស្បៀងផ្សេងៗទៀតដូចជាដំឡូងមីនិងពោតជាដើមដែលសរុបមានចំនួនជិត 20 លានតោនដែលត្រូវនាំចេញដូចនេះហើយសម្ដេចនាយករដ្ឋមន្ត្រីបានអះអាងថា Wheel Art ឃ្លានមិនមែនជាចំណោទបញ្ហាសម្រាប់ជាងទៀតទេបើសិនជាកសិករនិងប្រជាជនយើងនៅបន្តការខិតខំប្រឹងប្រែងដូចសប្ដងៃហើយមានសន្តិភាពដូចសប្ដងៃសម្ដេចបានបន្តថាប្រព័ន្ធស្រោចស្រពមានកាន់តែច្រើនហើយតំបន់មួយចំនួនអាចធ្វើស្រែបាន2ដងឬឈានដល់3ដងថែមទៀតបន្ថែមពីនេះសម្ដេចនាយកហ៊ុនសែនក៏បានលើកឡើងទៀតថា Wheel 3 ដែលចាក់បរានខ្មែរដំណើរនោះរួមមានវាលសង្គ្រាមវាលអត់ឃ្លានវាលជំងឺដង្កាត់ខណៈបច្ចុប្បន្នវាលសង្គ្រាមនិងវាលអត់ឃ្លានបានឆ្លងផុតហើយដោយឡែកវាលជំងឺប្រហែលឆ្លងមិនផុតទេដែលសម្ដេចនៅតែបន្តអំពាវនាវឲ្យប្រជាពលរដ្ឋយកចិត្តទុកដាក់ថែទាំសុខភាព